អូខេជំរាបសួរក៏ដូចជាជំរាបឆ្លើយអ្នកគ្នាជួបជាមួយនឹងខ្ញុំតារាយការឋានសួគ៌គឺថាដាណៅហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងមកបន្តសាច់រឿង Fellow Frame មុននឹងចូលទៅកាន់សាច់រឿងកុំភ្លេចជួយចុច like និង subscribe ឲ្យខ្ញុំម្នាក់មួយផងហើយកុំឲ្យខាតពេលតោះយើងចូលទៅកាន់សាច់រឿងទាំងអស់គ្នាកាន់មកដល់ឈុតនេះយើងក៏បានឃើញថាអូនយ៉ាម៉ាដារបស់យើងនឹងគាត់កំពុងតែរត់ដេញឆ្កែចក់កាប់ខុយមួយហើយរឿងយើងក៏កាត់ឲ្យឃើញនៅ Kirihara ផងដែរដោយគាត់គឺមាន level 19ទៅហើយរឿងយើងកាត់ឲ្យឃើញយ៉ាស៊ូវិញដែលខ្លួនគឺកំពុងតែមាននួតខ្លាំងមែនតើហើយកំពុងតែសើចដូចជាមនុស្សឈួនអញ្ចឹងហើយរឿងយើងក៏កាត់មកខាងស្រីវិញដោយ Asagi នាងគឺកំពុងតែនិយាយបន្លាចទៅកាន់ម្នាក់ស្រីនឹងនេះឯងដែលចង់ហៅនាងឲ្យចូលក្រុមខ្លួនអីអញ្ចឹងទៅបើសិនជានាងចង់ចូលរួមក្រុមរបស់ Kirihara ក៏អត់កើតដែរចូលរួមក្រុមរបស់ផ្សេងក៏អត់កើតដែរពីព្រោះអីសាលាមួយហ្នឹងមើលទៅប្រហែលជាត្រូវបំបាច់ក្រុមគ្នាច្រើនកន្លែងហើយអញ្ចឹងហើយគឺមានតែខ្លួនទេដែលទទួលយកនៅម្នាក់ស្រីនឹងចូលក្រុមមកហើយយើងនឹងព្យាយាមជួយគ្នាអញ្ចឹងទៅសន្យាថានឹងជួយទាំងយប់ជួយទាំងថ្ងៃតែមិនដឹងជួយស្ដុយទេបលាចុះបលាចឡើងហ្នឹងក៏និយាយប្រាប់នាងបន្ថែមទៀតដែរថាបើសិនជាចង់ជាប់នឹងការសាកល្បងរបស់ទេពធីតាវាសេះហ្នឹងគឺត្រូវតែសម្លាប់នៅពពួក3សាយហ្នឹងនេះឯងហើយខ្ញុំអធិស្ឋានបើសិនជាខ្ញុំនិយាយខុសទាស់ខុសថងណាឯអ្នកគ្នាដោយធៀបទៅគោបាតូផ្ទាល់នាងគឺអត់ទាន់បានសម្រេចនៅកិច្ចការដែលទេពធីតាបានដាក់ឲ្យនោះទេនាងគឺអត់ទាន់បានសម្លាប់បិសាចអីអញ្ចឹងណាគ្នាដោយអាសាគីនាងគឺនាំយកបិសាចមួយមកឲ្យគោបាតូនឹងសម្លាប់ដើម្បីជួបការសាកល្បងនឹងនេះឯងគោបាតូផ្ទាល់នាងគឺមិនចង់ធ្វើរឿងទាំងអស់នឹងនោះទេប៉ុន្តែវាគឺជាការបង្ខំដូច្នេះហើយនាងគឺត្រូវតែសម្លាប់វានឹងនេះឯងមកដល់ចំណុចនេះគោបាតូផ្ទាល់នាងគឺរន្ធត់យ៉ាងខ្លាំងផងដែរហើយពួកស្រីអស់ហ្នឹងក៏ដើរត្រឡប់ទៅវិញទៅមកដល់ចំណុចនេះគឺធ្វើឲ្យគោបាតូនឹងគឺលុតជង្គង់ក្រឹបតែម្ដងក៏លេចទៅកាន់អតីតកាលនាងគឺបានឃើញមីណូរីបើទោះបីជាដឹងថាឆ្មាហ្នឹងគឺវាឈឺយ៉ាងម៉េចក៏ដោយគឺនៅតែជួយចំណែកឯនាងវិញសូម្បីតែធ្វើអីក៏អាចធ្វើបានដែរបានត្រឹមតែឈរមើលមីណូរីត្រូវគេទាត់ចេញនោះទេហើយរឿងយើងក៏កាត់មកដល់អាយាកាផងដែរតែត្រូវមកដៃទួលផ្អករបស់វាស៊ីហ្នឹងឯងហើយអាយាកាក៏បានទៅនិយាយពីរឿងរបស់មីណូរីផងដែរពួកយើងគឺមិនអាចធ្វើអ្វីបាននោះទេពីព្រោះអីច្បាប់ទាំងនេះគឺវាបន្តមកវាដូចជាច្រើនចំនួនហើយដោយត្រូវតែប្រលេះវរៈជនកាជាងគេបំផុតចេញដែលធ្វើឲ្យអាយាកានឹងគេភ្ញាក់ផ្អើលផងដែរហើយច្បាប់ទាំងអស់នេះវានឹងនៅតែបន្តទៅជាច្រើនចំនួនទៀតហើយអំឡុងពេលដែលអាយាកាស្លាប់នោះវីរៈជនទាំងអស់គឺបានចេញទៅផ្សងព្រេងអស់ទៅហើយគឺនៅតែមានវីរៈជនទុនខ្សោយអញ្ចឹងហើយខ្ញុំប្រហែលជាត្រូវធ្វើតាមច្បាប់ដើមទៀតហើយត្រូវដកពួកគេចេញនឹងនេះឯងហើយអ្នកដែលមិនអាចបំពេញធ្វើជាវីរៈរបស់បាននាងគឺត្រូវតែដកចេញនឹងនេះឯងគឺអាចទុកបាននោះទេអាយាកាផ្ទាល់នាងគឺអត់សប្បាយចិត្តចំពោះរឿងទាំងអស់នេះនោះទេហើយអាយាកានាងក៏បាននិយាយថាបើសិនជាគ្រប់គ្នាគឺអាចរ៉ាប់រងបានចឹងទុកឲ្យនាងក្នុងឋានៈអវរៈជន rank S នាងគឺត្រូវតែការពារពួកគេឲ្យបាននឹងនេះឯងហើយនាងគឺត្រូវតែឆ្លងឲ្យផុតអំពីការសាកល្បងរបស់ទេពធីតាម្នាក់នេះនឹងនេះឯងហើយឲ្យទេពធីតានឹងលុបបំបត្តិអាការដែលចង់ទាត់ក្បាលពួកគេទាំងអស់គ្នានឹងចេញទៅដោយលឺអញ្ចឹងវាស៊ីនឹងក៏យល់ព្រមផងដែរហើយក៏បានលោកដៃដើម្បីចាប់ធ្វើជាមិត្តភាពជាមួយនឹងអាយាកាផងដែរហើយរឿងយើងក៏កាត់ឲ្យឃើញនៅព្រៃងងឹតផងដែរយើងក៏បានឃើញនៅមនុស្សស្រីម្នាក់ដែលត្រូវក្រុមប្រមាញ់មួយហ្នឹងគឺដេញផងដែរហើយខ្ញុំដូចជាមិនបាច់ហៅឈ្មោះអស់ហ្នឹងឯងព្រោះអីវាអត់សំខាន់តែបន្តិចជាតិរយហើយរឿងយើងក៏កាត់ឲ្យឃើញមីណូរីដែលគាត់គឺកំពុងតែមើល level និង item របស់គាត់ហ្នឹងនេះឯងគឺច្រើនខ្លាំងយកតែមែនតើនិយាយចំ skill របស់គាត់ឥឡូវគឺថាអាចប្រើចង់មិនប្រើមិនងាយអស់ទៀតនោះទេសារវាច្រើនខ្លាំងពេកវាចូលខ្ទង់10000បន្ទាប់ពីឆែកមើល status អស់ហើយគាត់ក៏ដើរទៅក្នុងព្រៃផងដែរភ្លាមនោះគាត់ក៏បានឃើញនៅ slime មួយវងដែលកំពុងតែធ្វើបាបកូន slime ទូចមួយមីណូរីដែលឃើញបែបហ្នឹងគាត់ក៏និយាយដែរថាអាអ្នកដែលទុនខ្សោយគឺគង់តែបញ្ចេញធាតុពិតរបស់ខ្លួនទេដោយសារតែអាពួកធំហ្នឹងគឺចូលចិត្តធ្វើបាបទុនខ្សោយឯងវាយវិញទៅខ្លាចអីអារម្មណ៍សូវល្អផងអា slime តូចហ្នឹងធំបានឯងវាយរយមីណូរីដែលឃើញអញ្ចឹងគាត់ក៏ស្រែករោគស្ពឹករបស់គាត់ទៅដាក់ slime ទាំងអស់ហ្នឹងហើយគាត់ក៏ចាប់ផ្ដើមតេស្តនៅ skill ថ្មីរបស់គាត់ផងដែរដែលអាចទាំងដោះឬមួយក៏អាចទាំងដាក់បានអា slime ធំហ្នឹងតាណាអស់ទុកតាទូចមួយនៅហ្នឹងបានហើយគាត់បាននិយាយទៅកាន់ slime តូចហ្នឹងថាឯងកុំធ្វើអីយើងអត់បានធ្វើបាបអីឯងនោះទេហើយគាត់ក៏ដោះរោគស្ពឹកចេញទៅហើយបងនិយាយហើយអូនកុំវាយបហាពូក្រោយខ្នងហើយយើងក៏បានឃើញថា slime មួយហ្នឹងគឺតាមមីណូរីស្អិតហ្នឹងនេះឯងមិនលែងមីណូរីនោះទេគឺចង់តាមមីណូរីហ្នឹងឯងហើយរឿងយើងក៏កាត់ឲ្យឃើញនៅម្នាក់ស្រីមុនហ្នឹងនេះឯងដោយនាងគឺប្រេហើយតែប៉ុណ្ណេះគឺត្រៀមខ្លួនវាយហើយ
ហើយរឿងយើងក៏កាត់មក Minori វិញដែលគាត់ហ្នឹងគឺយកស្លែមួយហ្នឹងគឺធ្វើជាដៃគូគាត់ហ្នឹងនេះឯងនិយាយចំទៅគាត់អាចមានភ្នែកពីរគាត់មើលក្រោយផងគាត់មើលមុខផងហើយគាត់កំពុងតែអានកំណត់ត្រាហ្នឹងនេះឯងតែកំណត់ត្រាហ្នឹងគាត់បានយកចេញមកពីរូងភ្នំមរណៈមិនដឹងថារូងភ្នំឬមួយក៏ល្អាងឯងហៅតែល្អាងមរណៈ Minori ក៏ងាកមកសួរឯងហ្នឹងទេពេលហ្នឹងគឺយើងកំពុងតែទៅសងសឹកទេវតាតែឯងចង់ទៅតាមយើងវាគ្មានផលប្រយោជន៍អ្វីនោះទេបើសិនជាឯងចង់តាមយើងបង្ហាញអ្វីមួយមកនេះគឺមានន័យថាស្លែមហ្នឹងគឺចង់ទៅតាមគាត់ហើយបើសិនជាឯងធុញទ្រាន់អាចចេញពីយើងបានស្លែមហ្នឹងក៏ប្រែទៅជាពណ៌ក្រហមមានន័យថាគាត់គឺបដិសេធនឹងនេះឯងអត់អីទេចឹងទៅមុខប្រោយហើយរឿងយើងក៏កាត់ឲ្យឃើញនៅម្នាក់ស្រីនោះវិញផងដែរដែលកំពុងតែរត់ចេញពីក្រុមមួយហ្នឹងនេះក្រុមតាមប្រមាញ់នាងហ្នឹងនេះឯងដោយគិតថាទៅមុខលេងកើតហើយម្នាក់ស្រីហ្នឹងក៏ចាប់ផ្ដើមដកដាវហើយក៏ចាប់ផ្ដើមខ្ចីកម្លាំងរបស់ទេពរេកាលាផងដែរប្រេឲ្យជះញៀនវិឃាតទៅមកប្រើកលេចមកដល់ Minori វិញគាត់ក៏បានជួបណាក្រុមចោរមួយហ្នឹងផងដែរហើយនៅពេលនោះក៏ចង់តាណាអូនដល់អូនមួយហ្នឹងគឺចង់សម្លាប់ Minori ហ្នឹងឯងគ្រប់គ្នាក៏បខំតាធ្វើវាលឿនទៅអញចង់ខាតពេលយូរនោះទេហើយអាក្រុមមួយនេះគឺរោគចិត្តខ្លាំងមែនតើវាបាននិយាយគ្នាថាបើសិនជាចាប់បាននៅពនាងម្នាក់ហ្នឹងប្រកាសចាំធ្វើអីហើយចាំបកគោលនាងឲ្យតារីជាណាចក្រវិញអាពេលហ្នឹង Minori ខ្លួនគាត់ផ្ទាល់ក៏កិច្ចផងដែរប៉ុន្តែគឺកិច្ចបំផុតទេគេឃើញតតែប៉ុណ្ណេះដឹងទៅជាតិរយឯងពេលហ្នឹង Minori ក៏ស្រែកថារោគស្ពឹកជ័យអញស្មានតែខ្លាំងកាពិតទៅខ្សោយអញ្ចឹងហើយយើងមិននឹកស្មានតែ skill របស់យើងហ្នឹងគឺដាក់ចូលមនុស្សដែរស្មានតែអត់ចូលតែយ៉ាងណាក៏អញ្ចឹងទៅបើចូលយើងអញ្ចឹងហើយនិយាយពីអាក្រុមមួយនេះវិញគិតទៅពីរឿងឆ្អេះឆ្អាស់អើយអញធុញជ័យអឹមហើយតើឯងគិតអញ្ចឹងដែរអត់ពីគីម៉ារូដោយពីគីម៉ារូផ្ទាល់ខ្លួនគាត់ហ្នឹងក៏មានកំហឹងផងដែរកលេចមកដល់អាក្រុមមួយហ្នឹងវិញគឺថាចាប់ផ្ដើមបាក់ញើសហើយភ័យហើយធ្វើអីគេអត់កើតចុះមានមនុស្សអូតអាងប៉ុន្តែតទៅពេលប៉ះជើងខ្លាំងហើយប្រកាសមានអីបែកញើសជោគថ្ងាសហ្នឹងឯងហើយ Minori ក៏ចាប់ផ្ដើមស្រែករោគស្ពឹកដោយបន្ទាប់ពីប្រលេះពួកអាក្រុមឆ្អេះឆ្អាសហ្នឹងហើយ Minori ក៏ចាប់អារម្មណ៍ថាមាននៅម្នាក់ទៀតដែលកំពុងតែជះញៀនពិឃាតមកហ្នឹងឯងហើយយើងក៏កាត់មកម្នាក់ស្រីហ្នឹងឯងដែលនាងគឺកំពុងតែភ័យឆ្ងល់ថាហេតុអីបានជាពួកហ្នឹងអត់តាមមកអត់តាន់ឬមួយក៏ពួកហ្នឹងត្រៀមប្រេធ្វើអ្វីម្យ៉ាងហើយនាងក៏ចាប់ផ្ដើមភ័យផងដែរដែលពេលហ្នឹងគឺជះញៀនអ្វីមកម្យ៉ាងដែលធ្វើឲ្យម្នាក់ស្រីហ្នឹងគឺចាប់ផ្ដើមកវិសដើរទៅក្រោយប៉ុន្តែ Minori ក៏ហក់មកពីក្រោយហើយក៏ស្រែកថារោគស្ពឹកដោយ Minori ក៏ដឹងថានាងគឺជះញៀនពិឃាតហ្នឹងគឺជះចោលនោះទេជះបរិវេណជុំវិញហ្នឹងនេះឯងអារបៀបថាជះព្រាវណានេះដោយម្នាក់ស្រីហ្នឹងគឺឆ្ងល់ថា Minori ហ្នឹងគឺចង់បានអីពីខ្លួនរបស់នាងតែ Minori គាត់គ្រាន់តែចង់សួរនោះទេបន្ទាប់ពីសួរគេអត់ឆ្លើយចឹងក៏ដឹងថាអូអញភ្លេចនឹកឃើញតែដាក់រោគស្ពឹកទៅលើគេហើយតពេលហើយទៅនិយាយអត់កើតគឺអញ្ចឹងមានតែដោះរោគស្ពឹកនឹងឯងប៉ុន្តែក៏ប្រាប់នាងទៅវិញដែរថាគឺខ្លួនដោះតែត្រឹមក្បាលមកដល់កនោះទេត្រឹមកឡើងទៅលើអញ្ចឹង Minori ដែលគាត់ធ្វើអញ្ចឹងហ្នឹងដោយសារគាត់អត់ទុកចិត្តណាគេនោះទេដោយសារគាត់ឆ្លងកាត់រឿងច្រើនពេកដោយម្នាក់ស្រីហ្នឹងគឺយកព្រមឆ្លើយនៅសំណួររបស់ Minori ប៉ុន្តែចង់សួរទៅវិញថាក្រុមហ្នឹងវាដូចជាបាត់តាណាអស់ហើយមានឃើញមួយក្រុមអត់ចង់ដើរក្រុមហ្នឹងតាណាមែនទេងាប់អស់ដូច្នេះតើពួកគេទាំងអស់នោះគឺជាមិត្តរបស់នាងមែនអត់ហើយការតក់ស្លុតរបស់ម្នាក់ស្រីនេះវាគឺជារឿងផ្សេងមិនមែនរឿងហ្នឹងនោះទេហើយម្នាក់ស្រីហ្នឹងក៏បាននិយាយថាចំពោះក្រុមនេះគឺជាក្រុមដែលមានកម្លាំងខ្លាំងមែនតើចុះតើលោកមានគ្នាច្រើនមែនទេទើបអាចកម្ចាត់ពួកគេបានត្រូវហើយខ្ញុំមិនមែនកម្ចាត់តែឯងនោះទេខ្ញុំគឺមានគ្នា2នាក់សំដៅទៅលើពីគីម៉ារូហ្នឹងនេះឯងដោយលឺអញ្ចឹងម្នាក់ស្រីហ្នឹងក៏សម្រេចចិត្តថានឹងមិនជ្រៀតជ្រែកទៅលើរឿងរបស់ Minori នោះទេហើយក៏ដឹងដែរថា Minori គឺគាត់និយាយការពិតមើលទៅនាងគឺដូចជាមិនមែនជាមនុស្សអាក្រក់នោះទេ Minori ក៏ចាប់ផ្ដើមសួរនៅសំណួរផងដែរតើនៅទីនេះគឺជាតំបន់មួយណាតើនៅកន្លែងណានៅទីនេះគេហៅវាថាព្រៃងងឹតខាងជើងវានៅខាងជើងនគរនឹងនេះឯង Minori ក៏ចាប់ផ្ដើមបន្តនៅសំណួរទី2តើនាងស្គាល់រីមូមួយនេះដែរឬទេនាងក៏និយាយដែរថាអក្សរវាគឺជាអក្សរសម័យបុរាណដូចចេះនាងគឺមិនចេះនោះទេប៉ុន្តែគឺមាននៅគេហៅមេធ្មប់នៃគ្រោះមហន្តរាយគឺចេះបើសិនជាចង់ជួបនៅមេធ្មប់នៃគ្រោះមហន្តរាយគឺត្រូវតែឆ្លងកាត់នៅទឹកដីដែនដីបិសាចភ្នែកមាសផងដែរហើយបញ្ហាតែមួយក៏នៅទីនោះវាគឺពិតជាគ្រោះថ្នាក់ខ្លាំងមែនតែម្ដងហើយវាមិនចេះតែចូលងាយនោះទេហើយនាងក៏អរគុណទៅកាន់ Minori ដែលកម្ចាត់ពួកនឹងផងដែរ Minori ក៏បាននិយាយថាវាមិនអីនោះទេវាអាចនិយាយបានថាពួកយើងគឺស្មើគ្នាដោយ Minori ក៏គិតថានាងនឹងគឺដូចជាមីងរបស់គាត់ចឹងគឺជាមនុស្សស្រីម្នាក់ដែលឆាប់ជឿគេខ្លាំងមែនតើហើយ Minori ក៏ចាប់ផ្ដើមនិយាយខ្ញុំមិនអាចធានាសុវត្ថិភាពរបស់នាងបាននោះទេឥឡូវខ្ញុំទៅហើយអូខេហើយខ្ញុំសូមបញ្ជាក់ប្រាប់នាងហើយនាងគឺនៅតែជាប់រោគស្ពឹកចឹងទេព្រោះខ្ញុំខ្លាចនាងគឺធ្វើបាបខ្ញុំក៏ឲ្យពីគីម៉ារូនឹងគឺស្រឡឹងមើលហងវយប៉ែនឹងវេបហាចប់
ហើយពីគីម៉ារ៉ូផ្ទាល់ដោយលឺអញ្ចឹងហ្នឹងក៏និយាយថាមិននិយាយគឺធ្វើកែវកាតទួលបញ្ជាអូខេហើយរឿងរបស់យើងគឺចប់ត្រឹមហ្នឹងនេះឯងខ្ញុំសូមទោសខ្លាំងមែនតើចំពោះការចេញវីដេអូយឺតហើយអ្នកនរគ្នាកុំភ្លេចជួយចុច like ហើយនិងចុច subscribe ឲ្យខ្ញុំម្នាក់មួយផងកុំភ្លេចផងដាក់សញ្ញាកណ្ដឹងហ្នឹងហើយខ្ញុំសូមទោសបើសិនជាខ្ញុំ record អត់បានល្អអីគឺខ្ញុំសូមអធិស្ឋានទៅកាន់អ្នកទាំងអស់គ្នាផងដោយសារតែមានបញ្ហាច្រើនខ្លាំងមែនតើមួយរយៈហ្នឹងដែលខ្ញុំអត់បានចេញវីដេអូហើយការធ្វើរបស់ខ្ញុំនៅក្នុងថ្ងៃហ្នឹងក៏វាអត់សូវបានល្អអីដែរដោយសារតែខ្ញុំគឺបានបាត់កាសរបស់ខ្ញុំបាត់ហើយអាចថាវាខូចអញ្ចឹងហើយការធ្វើរបស់ខ្ញុំហ្នឹងគឺនិយាយទៅពីសពេញហ្នឹងឯងអញ្ចឹងខ្ញុំមានតែនិយាយពាក្យថាឡើយសិនហៀបាយអ្នកគ្នា